តោះសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី26ខែ4ឆ្នាំ2026ពីខ្ញុំបាទ admin ហើយមុននឹងចូលការឲ្យតម្រុយនៅថ្ងៃនេះគឺ admin សូមជិតបងប្អូនអរគ្នាឲ្យយកចុច Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនដើម្បីទទួលបានការឲ្យតម្រុយយូរចាំថ្ងៃហើយយើងនៅមកមើលទាំងអស់គ្នាថ្ងៃនេះយើងចូលបានអីខ្លះបងប្អូនហើយនេះគឺជាថ្ងៃទី25ដែល admin បានដាក់លេខឲ្យបងប្អូនតោះយើងកុំឲ្យខាតពេលយូរយើងមកដាក់នេះទាំងអស់គ្នាយើងមកអត់មើលទាំងអស់គ្នាបងប្អូនចាំមកផ្លែណាបងប្អូនគ្នាតោះលេខម៉ោង4:30នាទីរបស់យើងគឺយើងចូល52ត្រង់យកហ្មងបងប្អូនយើងចូល52ត្រង់យើងចូល52ត្រង់ហើយផ្សេងផ្សេងទៀត admin សុំមើលតិចសិនបងប្អូនតោះយើងចូលតែ52ត្រង់អូចូលតែប៉ុណ្្នឹងឯងបងប្អូនអរគ្នាយើងចូលតែប៉ុណ្្នឹងឯងស្ដាយបងប្អូនអរគ្នាយើងចូលតែមកប៉ុស្តិ៍បងប្អូនយើងចូលតែប៉ុស្តិ៍ទេហើយយើងចាំមើលម៉ោង6:30នាទីទាំងអស់គ្នាបងប្អូនយើងចាំអត់មើលអឺម៉ោង6:30នាទីរបស់យើងយើងមើលសិនបងប្អូនយើងចូលអុកតុង10មកប៉ុស្តិ៍អូយើងចូល17បងប្អូនអរគ្នាយើងចូល17 17ត្រង់យកមកបងប្អូនតោះហើយយើងមើលលេខផ្សេងៗទៀតទាំងអស់គ្នាបងប្អូនអូអត់មានទៀតទេបងប្អូនគឺយើងចូលទៅអូចូលទៅ17ត្រង់យកមកបងប្អូនចូល17ត្រង់ដល់កលបងប្អូននេះយើងចូលតិចតួចដែរនឹងណាបងប្អូនតែហោចណាស់ក៏វាប្រសើរជាងអត់បានចូលដែរបងប្អូនតោះយើងមកមើលលេខថ្ងៃថ្មីទាំងអស់គ្នាបងប្អូនហើយនេះគឺជាថ្ងៃទី26អត់មានសុំដកលេខសិនណាបងប្អូនគ្នាអត់មានសុំដកសិនតោះបងប្អូនគ្នាហើយបងប្អូនកុំភ្លេចចុច Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនដើម្បីទទួលបានការឲ្យតម្រុយយូរចាំថ្ងៃបងប្អូនហើយប៉ុស្តិ៍អស់របស់យើងលេខអស់របស់យើងគឺយើងមានអុសខ្ទង់6ហើយនិងអុសខ្ទង់10បងប្អូនអុសខ្ទង់6ហើយនិងអុសខ្ទង់10អឺហ្នឹងគឺយើងអាចដេកបាន A B C D បងប្អូន A B C D វាលេខធំរបស់យើងវិញគឺយើងមានចាំផ្លេបងប្អូនលេខធំរបស់យើងគឺយើងមាន257 638បងប្អូន257 638បងប្អូនហើយលេខហ្នឹងគឺយើងលេងកូនកូនទៅណាបងប្អូនបើយើងអត់លេងកូនលេងអីទេគឺយើងអត់ងាយត្រូវណាបងប្អូនអរគ្នាព្រោះអីលេខធំ3លេខហ្នឹងគឺយើងមានច្រើនណាបងប្អូនគឺយើងមានច្រើនខ្លាំងអញ្ចឹងទៅបើយើងអត់កូនក៏ពិបាកដែរណាបងប្អូនព្រោះអីខ្លាចអត់ត្រូវអត់អីហើយលេខតូចរបស់យើងវិញគឺចាំមួយផ្លែបងប្អូនអឺយើងមានលេខធំលេខតូចរបស់យើងគឺយើងមាន8264 8264 23 47 33 47បងប្អូនហើយលេខហ្នឹងគឺយើងមិនបាច់លេងគុណលេងអីទេបងប្អូនអរគ្នាមិនបាច់លេងគុណលេងអីនាំតាចាក់ច្រើនខុសទេបងប្អូនអរគ្នាគឺយើងចាក់ដែរណាបងប្អូនយើងចាក់តយកមកទៅពីលេខហ្នឹងតែ3លេខហ្នឹងគឺយើងគុណ100 200ណាបងប្អូនលេខតូចហ្នឹងគឺយើងមិនបាច់គុណអីទេហើយលេខតម្រុយមួយនេះគឺយើងអាចលេខបានដល់ម៉ោង4:30នាទីទៅម៉ោង6:30នាទីបងប្អូនហើយយើងខ្ញុំក្រោយអត់មានក៏សូមអរគុណច្រើនផងដែរសម្រាប់បងប្អូនដែលបានចូលមើលការឲ្យតម្រុយមួយនេះអត់មានសូមជូនពរឲ្យបងប្អូនហេហេដល់គ្នាបងប្អូនហើយយើងចាំជួបគ្នានៅថ្ងៃក្រោយៗបន្តទៀតបងប្អូន